កំរឃើញកំពូលតារាទាំង3ប៉ះគ្នាម្ដងបាញ់ពេជ្រភារឿងមិនតន់យកប្តីពិតជាឱកាសដ៏កម្រមួយដែលឃើញខ្លាញីជើងចាស់ប្រចាំផលិតកម្មយៈរស្មីហងមេបានមកជួបជុំគ្នាកម្មវិធីតែមួយនឹងបានជជែកសំឡេងសំណាលគ្នាបែកកំ plock កំ plain បាទសំទោសបែបកំ plock កំ plain ពោពេញទៅដោយសំណើចជាសកម្មភាពដែលអ្នកគ្រប់គ្រងកម្រនឹងបានឃើញផងដែរជាក់ស្ដែងតាមរយៈវីដេអូថតឈុតក្រោយឆាកក្នុងអំឡុងក្នុងកម្មវិធីសម្ពោធអាកាសស្ទូឌីយោភ្លុះរបស់ហងមាសកាលពីពេលថ្មីៗនេះបានឲ្យឃើញថាកម្ពុជាតារាចម្រៀងស្រីអោកសកុនកញ្ញានិងសកុននិសានិងពេជ្រសុភ័ក្របានអង្គុយជួបជុំគ្នាក្រោយឆាកជាមួយនឹងតារារួមត្រនំដតីទៀតជជែកគ្នាលេងនិងបានថតវីដេអូសំណើចនិយាយអំពីមូលហេតុដែលអ្នកនាងពេជ្រសុភ័ក្រមិនទាន់សម្រេចចិត្តរៀបការយកស្វាមីជាថ្មីម្ដងទៀតដូចជាសកុនកញ្ញានិងសកុននិសាផងដែរទូយ៉ាងក្នុងនោះពេជ្រសុភ័ក្របាននិយាយលេងបាត់សន្ទុះបាននិយាយបែបអលេងសើចថាមូលហេតុដែលនាងមិនតន់យកស្វាមីព្រោះដោយសារតែនាងមិនតន់មានអារម្មណ៍នឹងបាននិយាយហួហែបែបកំ plain និយាយច្រើនដោយមានអ្នកនាងអុកស្គុនកញ្ញានិងអ្នកជួយនិយាយជោគចៅបន្ថែមបង្កើតឲ្យបាសន្តោបង្កើតឲ្យគ្រប់គ្នាកាន់តែផ្ទុះសំឡេងផងដែរតាមរយៈវីដេអូនេះមើលទៅពិតជាកម្របានឃើញណាស់សកម្មភាពនៅក្រៅរបស់តារាទាំង3ដួងដែរបានជួបជុំគ្នាលេងសើចពោពេញទៅដោយភាពរីករាយខ្លាំងដូចនេះបាទឥឡូវនេះបាទព័ត៌មាននេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះអារម្មណ៍នេះខ្ញុំស្គួតចឹងអត់ដឹងខ្លួនណាក៏ស្អីដែរតែក៏មានគ្នាដែរអត់ទៅមិនមែនស្លេនតែឈឺលហុងអត់ចង់ទៀតហើយចាំស្លេនហើយនឹងឈឺលហុងមិនដែរតែនិយាយតែកូនគេថាចាក់កូនយកទៅនឹងខាច់ជាយើងនឹងទៅខាច់ទៅស្អីអូនិយាយចឹងប៉ុន្តែតាមពិតយើងអត់មានអារម្មណ៍ទេតោះតានេះចាំឈឺវិញតែការរួមគ្នាក៏មានដែរបាទចំណែកអត្តបទបន្តនោះដែលមានចំណងជើងថាជានិស័យស្វាមីភរិយាថ្មីជាបងប្អូនឈិតអសវណ្ណបញ្ញាកំពុងធ្វើឲ្យមហាជនត្រេកអរចំនួនក្នុងថ្ងៃពិសេសជាការពិតណាស់ក្តីស្រឡាញ់ដែលកើតចេញពីជាស្នេហាវាមិនបានកើតឡើងដោយចៃដន្យនោះទេតែវាកើតឡើងចេញពីនិស័យនិងភាពស្និទ្ធស្នាលគ្នាម្យ៉ាងទៀតស្នេហា
មិនបានប្រកាន់ពីមុខមាត់រូបរាងឬជាតិសាសន៍ណានោះទេសំខាន់មនុស្សពីរនាក់អាចរស់នៅចុះសម្រុងនឹងគ្នាឬអត់យ៉ាងណាមិញបាទកាលពីពេលថ្មីៗនេះមានអាស្វាមីភរិយាមួយគូកំពុងធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលរំភើបយ៉ាងខ្លាំងជាមួយថ្ងៃអាពាហ៍ពិពាហ៍របស់ពួកគេទាំងពីរនាក់ដោយគេសង្កេតឃើញថាកូនក្រមុំមានមុខមាត់ស្អាតរូបរាងខ្ពស់ស្រឡូនឯខាងកូនកំឡោះមិនសូវមានកម្ពស់ខ្ពស់ដូចជាបរិសុទ្ធដតីតែមើលទៅក៏បាទសន្តោសតែមើលទៅខាងកូនក្រមុំហាក់ជាមានភាពសប្បាយរីករាយនិងមានស្នាមញញឹមជាមួយថ្ងៃពិសេសរបស់នាងតែអ្វីដែលកាន់បាទសន្តោសតែអ្វីដែលកាន់តែចាប់អារម្មណ៍ខាងនោះមង្គលការមួយនេះយើងឃើញមានតារាចម្រៀងស្រីឈ្មោះកញ្ញាឈិតសវណ្ណបញ្ញាដោយចូលរួមនាងត្រូវជាបងប្អូនជាដូនមួយខាងកូនក្រមុំផងដែរជាការពិតណាស់ស្នេហាមួយកើតឡើងបានសំខាន់មិនសំខាន់ទៅលើទ្រព្យធនមាសប្រាក់រូបរាងមុខមាត់នោះទេសំខាន់ស្នេហាកើតចេញពីការស្រឡាញ់ដោយប្រើបេះដូងក្នុងនោះដែរបន្ទាប់ពីមហាជនបានឃើញរូបភាពទាំងនេះហើយបាននាំគ្នាចែកចាយពេញបណ្ដាញសង្គម Facebook និងចូលរួមអបអរដល់ថ្ងៃពិសេសរបស់អ្នកទាំងពីរផងដែរបាទអត្ថបទនេះខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណេះបាទបាទសូមអធិស្ឋានអភ័យទោសផងរាល់កំហុសឆ្គងដែលខ្ញុំអាចអធិប្បាយទៅមានការរអាក់រអួលតិចតិចអីបាទសូមអធិស្ឋានផងបាទហើយក៏សូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះផងដែរបាទសូមគោរពលា